បើយើងឧស្សាហ៍មួម៉ៅខឹងស្អប់នៅនេះនៅនោះទៅ យើងវាអោបភ្លើងវាក្តៅយើង វាមិនក្តៅគេឯង។ អ្នកខ្លះដឹងដែរ មិនសន្ទុះវាមិនបាន អាហ្នឹងទាល់តែយើងរៀនដូរចិត្តដែរញាតិញោម ដូរអារម្មណ៍ទៅ គិតរឿងណាមកឲ្យជ្រះថ្លា មកឲ្យសប្បាយចិត្តទៅ ធ្វើបុណ្យទៅ ថ្វាយផ្កាព្រះទៅ ធ្វើទានទៅ ឲ្យចិត្តហ្នឹងវាដូរទៅរកអារម្មណ៍ដែលបុណ្យវិញ ជ្រះថ្លាវិញទៅ វាមិនសូវមានពេលមកនឹកគ្រឹះវាណា អញមើលឃើញមុខវាអញក្តៅហ្មង អាហ្នឹងនឹកចឹងទៅវាឆាបឆួលទៅ វាឆេះ វាឡើងកម្ដៅទៅ ពិបាកតែយើង ហើយវាប៉ះពាល់ដល់ដំណេកយើង ថេវឆាវមួម៉ៅសៅហ្មង ហើយខូចគ្រឿងក្នុងទៅណា ខឹងច្រើន បេះដូងអីលួតអញអញអី។ បើញាតិញោមរៀនទម្លាក់ រៀនខន្តី ហើយរៀនផ្សាយមេត្តា រៀនដូរចិត្តមកគិតរឿងដែលនាំឲ្យជ្រះថ្លាសប្បាយវិញ រៀនធ្វើបុណ្យឲ្យច្រើនទៅ ជំនួសអាចិត្តមួម៉ៅហ្នឹង អាហ្នឹងទើបយើងមិនសូវកើតទុក្ខ។ ពេលគេធ្វើកិច្ចការងារបានល្អ រៀនបង្អោនចិត្ត ត្រេកអរសប្បាយចិត្ត លើកទឹកចិត្តណា អាហ្នឹងព្រោះថាយើងបានបុណ្យផង បានចូលរួមពង្រីកអំពើល្អហ្នឹងផង ហើយមិត្តភាពយើងល្អផង ហើយជាធម៌នាំឲ្យមានសាមគ្គីស្រឡាញ់គ្នា នឹករលឹកដល់គ្នាក្នុងធម៌ លោកហៅសារ៉ានីយធម៌ អាការនិយាយល្អដល់គ្នា។ ហើយតើតែធ្វើក្នុងធម៌ហ្នឹង ឲ្យធ្វើទាំងចំពោះមុខទាំងកំបាំងមុខ មិនមែនចំពោះមុខអូយល្អ លួយទៅខាងក្រោយទៅគួរនិយាយដើម អាហ្នឹងក៏អត់កើតដែរ មិត្តភាពសាមគ្គីភាពក៏អត់មានដែរ កាលណាយើងបាតដៃក្នុងដៃអត់ល្អ មុខចេះក្រោយខ្នងចុះអញ្ចឹងណា។ ប៉ុន្តែយើងរៀនប្រឹងទាំងអស់គ្នា រៀនហាក់ពុតលួតដំចិត្តយើងនឹងឲ្យទោទន់ណា ឲ្យសប្បាយចិត្តនឹងអំពើល្អ នឹងកិច្ចការងារល្អ នឹងសេចក្តីសុខរបស់មនុស្សជុំវិញខ្លួននោះ វាត្រជាក់យើងដំបូង ហើយអ្នកនៅជុំវិញខ្លួនហ្នឹងក៏អត់ចង្អៀតចង្អល់មួយយើងដែរ ព្រោះគាត់ដឹងថាយើងជាមនុស្សចិត្តទលាយ អត់ចង្អៀតចង្អល់នឹងឃើញគេបានសុខ ហើយជាពិសេសទៅខ្លួនយើងហ្នឹងវាអត់មានកម្មពៀវរី អត់មានបាបជាប់ខ្លួនទៅក្នុងអនាគតជាតិ។ បើយើងជួយចិត្តចំណែនណានិន្ទាឲ្យគេទៅ វាកើតជាតិណាណាសម្បូរសត្រូវ សម្បូរគេស្អប់។ អំពើដែលយើងបានធ្វើហ្នឹងអាចឲ្យផលពេលបច្ចុប្បន្នភ្លាមភ្លាមហ្នឹងក៏បាន លោកហៅថាទិដ្ឋធម្មវេទនីយកម្ម។ ឧបមាថាអ្នកនឹងចាំម៉ែចាំឪ ប្រឹងប្រែងរកស៊ីទួទៀនចរិយាមានយសមរម្យចឹង មានគេស្រឡាញ់គេចូលចិត្ត រកស៊ីមានបានចឹងណា ឬក៏អ្នកខ្លះលួចឆក់ប្លន់គេ គេចាប់បានដាក់គុកដាក់ច្បាប់ចឹង តែហ្នឹងឲ្យផលភ្លាមភ្លាមពេលបច្ចុប្បន្ន ប៉ុន្តែពេលខ្លះអត់ឲ្យផលទេពេលភ្លាមភ្លាមហ្នឹង ឲ្យផលបន្ទាប់ពីស្លាប់។ អ្នកនឹងធ្វើបុណ្យនោះបានកើតជាមនុស្សជាទេវតាសុគតិភព អ្នកធ្វើបាបលួចឆក់ប្លន់កាប់សម្លាប់គេទៅ លាក់ទៅក្នុងអបាយភូមិប្រែតរូដេឆានសូរកាយ តែហ្នឹងឲ្យផលបន្ទាប់ពីស្លាប់។ ប៉ុន្តែពេលខ្លះបច្ចុប្បន្នក៏មិនបានឲ្យផល អាបន្ទាប់ពីស្លាប់ក៏មិនបានឲ្យផលណា កុំប៉ុន្តែកុំភ្លេចណា វាមានសិទ្ធឲ្យផល 100 1000 10000 1លានជាតិនៅខាងក្រោយណា ហើយជៀសវាងតែលោកបានសម្រេចព្រះអរហន្ត ឬក៏កម្មខ្លះវាអត់មានពេលឲ្យផល ដូចពូជស្អុយអញ្ចឹង វាមានតិចតួចអញ្ចឹងណា។ អញ្ចឹងញាតិញោមកុំឲ្យអស់សង្ឃឹមថា អឺខ្ញុំធ្វើល្អសឹងអីអត់ឃើញបុណ្យជួយ ដល់ណានោះធ្វើតែអាក្រក់វាមានវាបានអី។ ញាតិញោមមើលរឿងហ្នឹងវាអត់ទាន់ដល់ភាគបញ្ចប់ វានៅមាន 1000 10000 1លានភាគទៀតណោះ យើងធ្វើម៉េចដឹងទីបំផុតទៅ ហើយមានអ្នកណាអាចជៀសផុតពីកម្លាំងកម្មបាន? កម្មដែលយើងបានធ្វើហើយយើងត្រូវតែទទួលវិញនឹងឯង។ បើយើងឧស្សាហ៍តក់កុហលបខំរឿងឲ្យវាបានតាមចិត្តយើងចង់ភ្លាមភ្លាម អាចទៅឈោមមុខនឹង stress ហើយញាតិញោម ព្រោះវាមិនមែនចេះតែបានតាមចិត្តយើងចង់ណាណា តើយើងរៀនព្រមដែរញាតិញោម ដូចតែយើងប្រឹងដែរណែនាំបដែបដៅ ប៉ុន្តែឥឡូវហ្នឹងតែប៉ុណ្ណឹង កុំឲ្យវាចង្អៀតណា កុំឲ្យវាតឹងណា យើងរៀនកំណត់ដឹងថាអ្វីគ្រប់យ៉ាងវាមានហេតុ បើវាគ្រប់បើវាកើតឡើង។ និយាយអញ្ចឹងបើមិនមែនបានន័យថាឲ្យខ្ជិលទេ ឲ្យប្រឹង ប៉ុន្តែត្រូវចេះព្រមបានវាអត់ខាត stress បើមិនចឹងទេមានបញ្ហាប៉ះពាល់ដល់ដំណេកផង ស៊ីបាយមិនឆ្ងាញ់ផង មួម៉ៅផង ហើយមានទ្រព្យវាមិនបានសុខទៅទៀតណា ដោយសារចិត្តរបស់យើងវាអត់សប្បាយ។ មកទៅកោះហាវ៉ៃពីឆ្នាំមុន ស្រុកគេហ្នឹងរៀងដូចថារៀង slow down ណាភាសាគេ ដោយសារហេតុអី? ដោយសារស្រុកអាមេរិកហ្នឹងនៅក្តីគោកនោះវាអញញ៉ៅវាមួម៉ៅសៅមក តែដល់អញ្ចឹងមកកោះហាវ៉ៃហ្នឹងវានៅកណ្ដាលសមុទ្រ វារៀងធម្មតាទៅ វាមិនសូវកើត stress ហ្នឹង ដោយសារវាអត់សូវបខំ ដល់អញ្ចឹងវាអត់សូវមានបញ្ហាផ្លូវកាយផ្លូវចិត្ត មិនសូវឈឺទេណាញាតិញោម។ ចិត្តយើងមិនសូវល្អឈឺច្រើន។